Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอลูเนสดับจิตติเมตรัยថ្ងៃនេះថ្ងៃច័ន្ទទី30ខែធ្នូឆ្នាំ2013ត្រូវនឹងថ្ងៃ13រោចខែមករាឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ខ្ញុំនុចសារីតានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកឈឹមសុមេតសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះប្រជារាជខ្មែរបានធ្វើបាតុកម្មធំបំផុតរបស់ពួកគេកាលពីថ្ងៃអាទិត្យទាមទារឲ្យមានការបោះឆ្នោតជាថ្មីអ្នកមកផ្ទុះគ្រាប់បែកអត្តឃាតសម្លាប់មនុស្ស14នាក់ក្នុងស្ថានីយ៍រថភ្លើងមួយក្នុងប្រទេសរុស្ស៊ីអង្គការសហប្រជាជាតិខ្វល់ខ្វាយអំពីរបាយការណ៍ដែលថាកងទ័ពសបានទៅដល់ជិតក្រុងមួយក្នុងប្រទេសស៊ូដង់ខាងត្បូងនៅក្នុងកម្មវិធីផ្សាយនៅពេលព្រឹកនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីមហាបាតុកម្មនៅប្រទេសកម្ពុជាទាមទារឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចដល់យូរអង្វែងចុះចេញពីតំណែងរដ្ឋាភិបាលកម្ពុជាអះអាងថាបានជោគជ័យច្រើនក្នុងការចូលកាន់អំណាចអាណត្តិទី5នៅពេលជិត100ថ្ងៃរាល់ថ្ងៃនេះពុទ្ធសករយ៉ាងណាក៏ដោយយើងស្ទេនីនៅទំនុកចិត្តថាពិបាកទីតាមរយៈអ្វីដែលយើងធ្វើទៅតាមជាប្រព័ន្ធជីវរបស់ប្រទេសទៅតាមព័ត៌មានមួយយ៉ាងចិត្តចិត្តទៅជាការពង្រឹងនៅវិធីការងារបរទេសសូមលោកអ្នករងចាំស្ដាប់សេចក្តីទស្សនៈនៃសេចក្តីរាយការណ៍ទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិតទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកសុមេតអរគុណទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងភ្នំពេញថាកាលពីថ្ងៃអាទិត្យក្រុមបាតុករប្រឆាំងរដ្ឋាភិបាលខ្មែរបានធ្វើបាតុកម្មប្រចាំថ្ងៃដ៏ធំបង្អស់របស់ពួកគេដើម្បីទាមទារឲ្យមានការបោះឆ្នោតជាថ្មីដោយចាប់ផ្ដើមសប្តាហ៍ទី3នៃការតវ៉ាដោយចំនួនបាតុករបានកើនឡើងច្រើនជាងមុនដោយមានកម្មកររួមចាក់រពន្ធអ្នកបានចូលរួមតវ៉ាឲ្យមានប្រាក់បៀវត្សច្រើនជាងមុនផងដែរលោកសំរងស៊ីដែលជាមេដឹកនាំគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងក្នុងប្រទេសកម្ពុជាបានដឹកនាំមហាបាតុកម្មនេះក្នុងការដើរ4ម៉ោងតាមវិធីនានាក្នុងរាជធានីភ្នំពេញនៅក្នុងកិច្ចខិតខំប្រឹងប្រែងថ្មីថ្មីបំផុតរបស់ក្រុមបាតុករក្នុងការដកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីតំណែងគណៈបកប្រជាជនកម្ពុជារបស់ហ៊ុនសែនបានឈ្នះនៅក្នុងការបោះឆ្នោតកាលពីខែកក្កដាដែលបានពន្យាពេលការគ្រប់គ្រងរបស់គាត់28ឆ្នាំមកហើយក៏ប៉ុន្តែក្រុមអ្នកប្រឆាំងនឹងគាត់បានចោទប្រកាន់ថាគាត់បានគេចបន្លំស្លឹកឆ្នោតក្រុមប្រឆាំងបានទទួលការគាំទ្រដែលគេមិនបានរំពឹងទុកយ៉ាងច្រើនដោយបានទទួលអាសនៈមកសំទុះ55នៅក្នុងរដ្ឋសភាហើយគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកគ្រប់គ្រងប្រទេសបានទទួលកៅអី68ពួកសមាជិកសភានៃក្រុមប្រឆាំងបានប្រកែកមិនចូលកាន់កាប់អាសនៈរបស់ពួកគេដោយទាមទារឲ្យមានការស៊ើបអង្កេតអំពីភាពមិនប្រក្រតីនៃការបោះឆ្នោតនេះរដ្ឋាភិបាលបានប្រកែកមិនព្រមបង្កើតក្រមស៊ើបអង្កេតឯករាជ្យមួយហើយនៅពេលនេះក្រុមប្រឆាំងចង់ឲ្យមានការបោះឆ្នោតជាថ្មីការធ្វើបាតុកម្មនេះបានរីកដាលធំជាងមុនកាលពីសប្តាហ៍មុននៅពេលដែលក្រុមកម្មករមកពីរោងចក្រកាត់ដេរបានចូលរួមជាមួយនឹងក្រុមបាតុករប្រឆាំងនឹងរដ្ឋាភិបាលដោយបន្ថែមការទាមទាររបស់ពួកគេផ្ទាល់ឲ្យមានប្រាក់បៀវត្សច្រើនជាងមុនអញ្ញាធោក្នុងបែកកាត់ត្បូងនៃប្រទេសរុស្ស៊ីបាននិយាយថាអ្នកដាក់គ្រាប់បែកអត្តឃាតស្រីម្នាក់បានបំផ្ទុះគ្រាប់បែកនៅក្នុងស្ថានីយ៍រថភ្លើងក្នុងទីក្រុងវូលហ្គោក្រាតនៃផ្នែកខាងត្បូងប្រទេសនៅជិតតំបន់កូកេសស៍ខាងជើងដែលមានចលាចល
បណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់14អ្នកស្លាប់និងបានធ្វើឲ្យមនុស្សរាប់សិបអ្នកទៀតត្រូវរបួសលោក Vladimir Makin ដែលជាអ្នកនាំពាក្យនៃគណៈកម្មាធិការស៊ើបអង្កេតរបស់ប្រទេសរុស្ស៊ីបាននិយាយថាអ្នកបំផ្ទុះគ្រាប់បែកនេះបានបំផ្ទុះគ្រឿងផ្ទុះរបស់គាត់នៅខាងមុខប្រដាប់ឆែកអាវុធនៅកន្លែងចូលស្ថានីយ៍រថយន្តភ្លើងធំនៅក្នុងទីក្រុងនេះកាលពីព្រឹកថ្ងៃអាទិត្យពួកមន្ត្រីបាននិយាយថាមានមនុស្សជាង40នាក់ទៀតបានត្រូវរបួសដែលដោយសារគ្រាប់បែកនេះដែលមានគ្រឿងផ្ទុះមានទម្ងន់ច្រើនជាង10គីឡូក្រាមដែលស្រីនេះបានស្ពាយជាប់នឹងខ្លួនអង្គការសហប្រជាជាតិបាននិយាយថាខ្លួនខ្វល់ខ្វាយអំពីរបាយការណ៍ដែលថាពួកយុវជនប្រដាប់អាវុធរាប់ពាន់នាក់ស្មោះត្រង់ជាមួយអតីតអនុប្រធានាធិបតី Riek Machar កំពុងប្រុងប្រៀបវាប្រហារលើក្រុងមួយក្នុងប្រទេសស៊ូដង់ខាងត្បូងក្នុងទ្វីបអាហ្វ្រិកអ្នកនាំពាក្យម្នាក់របស់បេសកកម្មអង្គការសហប្រជាជាតិនៅក្នុងប្រទេសស៊ូដង់ខាងត្បូងបាននិយាយថាបេសកកម្មឃ្លាំមើលមួយរបស់អង្គការសហប្រជាជាតិបានឃើញក្រុមយុវជនប្រដាប់អាវុធមួយក្រុមស្ថិតនៅចម្ងាយប្រមាណ50គីឡូម៉ែត្រខាងទិសអេសាននៃទីក្រុងបូក្នុងផ្នែកកណ្ដាលនៃប្រទេសស៊ូដង់ខាងត្បូងលោកបាននិយាយថាទោះជាយ៉ាងណាក៏ដោយក៏ពួកមន្ត្រីអង្គការសហប្រជាជាតិមិនអាចបញ្ជាក់អំពីចំនួនមនុស្សនៅក្នុងក្រុមនេះបានទេក្រុមអ្នកកាន់មរណៈទុករាប់រយអ្នកដែលបានស្រែកបន្ទោពាក្យស្លោកប្រឆាំងនឹងពួក Hezbollah បានបញ្ចុះសពលោកអតីតរដ្ឋមន្ត្រីលីបង់ Mohammad Chatta កាលពីថ្ងៃអាទិត្យ2ថ្ងៃក្រោយពីលោកបានទទួលអនិច្ចកម្មដោយសារការបំផ្ទុះគ្រាប់បែកក្នុងឡានមួយគ្រឿងលោកឆាតាជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ូនីហើយជាអ្នករិះគន់យ៉ាងខ្លាំងមួយដល់ក្រុម Hezbollah និងដល់ប្រធានាធិបតីស៊េរី Bashar al-Assad នៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃអាទិត្យម្សិលមិញមនុស្សរាប់ម៉ឺននាក់បានធ្វើបាតុកម្មនៅតាមផ្លូវនានាក្នុងរាជធានីភ្នំពេញទាមទារឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងការសម្ដែងអារម្មណ៍យ៉ាងខ្លាំងក្លារបស់សាធារណជនក្នុងរយៈពេលប្រមាណខែថ្មីៗនេះប្រឆាំងមេដឹកនាំកាន់អំណាចដល់យូរអង្វែងមិនធ្លាប់មានកាលពីពេលមុនហើយបាននាំឲ្យមានការរួបរួមគ្នារវាងពួកអ្នកគាំទ្រគណបកប្រឆាំងហើយនឹងកម្លាំងកម្មកររោងចក្រកាត់ដេរជាច្រើនក្នុងចំណោមកម្មករចំនួន400,000នាក់លោក Robert Carmichael រាយការណ៍រឿងនេះពីរាជធានីភ្នំពេញលោកជឹងពុជិនសូមជូនសេចក្តីប្រាយសម្រួលមុនពេលដឹកនាំបាតកម្មដ៏ធំមួយនៅតាមផ្លូវនានាក្នុងរាជធានីភ្នំពេញលោកសំរងស៊ីមេដឹកនាំគណៈបកប្រឆាំងបានប្រាប់វងមនុស្សនៅទីលានប្រជាធិបតេយ្យកណ្ដាលរាជធានីភ្នំពេញថាថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រមួយដែលឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរនឹងឈ្នះថ្ងៃនេះបងប្អូនជនជាតិទាំងអស់អាចជឿជាក់ដែរថាគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននិងរដ្ឋាភិបាលខុសច្បាប់របស់គាត់នឹងគ្រឹះសោសម្រេចរបស់យើងហើយមិនអាចជាប់ឈ្លីឆាប់ទៀតបជារៀនទេថ្ងៃនេះបជារៀនបង្ហាញឆាប់ទៀតថាចង់ឲ្យមានការផ្លាស់ប្ដូរគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដែលដឹកនាំដោយលោកសំរងស៊ីបានធ្វើឲ្យគណៈបកគ្រប់គ្រងប្រទេសស្រឡាំងកាំងកាលពីខែកក្កដានៅពេលដែលខ្លួនបានជិតទទួលជ័យជំនះនៅក្នុងការបោះឆ្នោតទូទៅមួយចាប់តាំងពីពេលនោះមកគណៈបកប្រឆាំងបានអះអាងថាការបោះឆ្នោតនោះមានការលួចបន្លំកាលពីដំបូងគណៈបកប្រឆាំងបានស្វាស្វែងឲ្យមានការស៊ើបអង្កេតឯករាជ្យលើការបោះឆ្នោតនោះក៏ប៉ុន្តែនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចជិត3ទសវត្សបានចានចោលសំណើនោះហើយការចរចារវាងគណៈបកទាំងពីរបានជាប់គាំងយ៉ាងឆាប់រហ័សសមាជិកសភាជាប់ឆ្នោត55នាក់របស់គណៈបកប្រឆាំងបានបដិសេធពំប្រមទទួលយកអាសនៈរបស់ខ្លួននៅក្នុងសភាជាតិដែលមានអាសនៈទាំងអស់ចំនួន123ពួកគេចង់ឲ្យលោកហ៊ុនសែនចុះចេញពីអំណាចហើយនឹងមានការបោះឆ្នោតលើកទី2ធ្វើឡើងនៅឆ្នាំក្រោយលោកហ៊ុនសែន
បានច្រានចោលការទៀមទាទាំងពីរនេះហ៊ុនសែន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 ចោលចែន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 ចោលរយៈពេល2សប្តាហ៍កន្លងមកនេះគណៈបកប្រឆាំងបានរៀបចំបាតកម្មជារៀងរាល់ថ្ងៃហើយបានដើរក្នុងរាជធានីភ្នំពេញដោយបានតាក់ទាញពួកអ្នកគាំទ្ររាប់ពាន់នាក់ហើយកាលពីថ្ងៃអាទិត្យមួយសប្តាហ៍មុនបានតាក់ទាញពួកអ្នកគាំទ្រយ៉ាងច្រើនប្រហែល 40,000 នាក់បាតកម្មកាលពីថ្ងៃអាទិត្យម្សិលមិញបានឃើញមនុស្សកាន់តែច្រើនឡើងចូលរួមការរាប់ចំនួនមនុស្សជាកិច្ចការដ៏លំបាកក៏ប៉ុន្តែបាតកម្មនេះបញ្ជាក់យ៉ាងច្បាស់ថាមានចំនួនច្រើនជាងកាលពីសប្តាហ៍មុនយ៉ាងលេសលប់ជាថ្មីម្ដងទៀតមានស្រែកបន្ទោថាលោកហ៊ុនសែនត្រូវចុះចេញពីអំណាចការសម្ដែងមនោសញ្ចេតនាបែបនេះជាសាធារណៈក្នុងប្រទេសកម្ពុជាកាលពីមួយឆ្នាំមុនជាការមួយដែលគេមិនអាចគិតដល់បានហើយជាការចង្អុលបង្ហាញថាតើទស្សនវិជ្ជានយោបាយរបស់កម្ពុជាបានផ្លាស់ប្ដូរយ៉ាងដូចម្ដេចគណៈបកប្រឆាំងបានត្រូវជួយជ្រោមជ្រែងពីគ្រប់ផ្នែកធំៗរបស់សង្គមចាប់តាំងពីបុគ្គលិកស៊ីវិលដែលឆ្អែតពីប្រាក់ខែតិចដល់ប្រជាពលរដ្ឋធម្មតាដែលធុញថប់នឹងអំពើពុករលួយព្រះសង្ឃដែលបានថ្លែងប្រឆាំងមន្ត្រីសង្ឃជាន់ខ្ពស់ដែលគ្រប់គ្រងគណៈបកកាន់អំណាចហើយគណៈកម្មការកាត់ដេរដែលខឹងសម្បានឹងការប្រកាសរបស់រដ្ឋាភិបាលកាលពីថ្ងៃអង្គារសប្តាហ៍មុនដែលដំឡើងប្រាក់ឈ្នួលអបបរមាពី80ដុល្លារក្នុងមួយខែដល់95ដុល្លារក្នុងមួយខែកម្មកកាត់ដេនិយាយថាការដំឡើងប្រាក់ឈ្នួលនេះមិនល្មមគ្រប់គ្រាន់ទេដោយតម្លៃម្ហូបអាហារក្នុងទីផ្សារឡើងថ្លៃលឿនពេកហើយនឹងថ្លៃឈ្នួលផ្ទះថ្លៃពេកដែរមនុស្សជាច្រើនបានត្រូវបង្ខំឲ្យធ្វើការបន្ថែមម៉ោងដើម្បីបំពេញតម្រូវការរបស់ខ្លួនអ្នកស្រីទូចជាបាតកោម្នាក់នៃបាតកោទាំងនោះបានទៀមទាឲ្យដំឡើងប្រាក់ឈ្នួលអបបរមា160ដុល្លារអ្នកស្រីទូចអាយុ35ឆ្នាំបានធ្វើការមួយទសវត្សនៅក្នុងរោងចក្រដែលធ្វើខោខូវប៊យសម្រាប់ក្រុមហ៊ុន Louis Strauss អ្នកស្រីហើយនឹងប្តីរបស់គាត់អាចផ្ញើប្រាក់ទៅផ្ទះឲ្យឪពុកម្ដាយនៅភូមិក្នុងមួយខែមួយខែបានយ៉ាងតិចបំផុតដើម្បីឲ្យពួកគាត់មើលថែទាំកូនពីរនាក់របស់ពួកគាត់ទៀមទាយកប្រាក់ខែឡើងយក160ហ្នឹងហើយនឹងទៀមទាឲ្យយករដ្ឋមន្ត្រីហ្នឹងចុះចេញពីតំណែងឧស្សាហកម្មកាត់ដេរក្នុងប្រទេសកម្ពុជាជាប្រភពរកប្រាក់ចំណូលបរទេសដ៏សំខាន់មួយដែលមានទឹកប្រាក់5000លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំភាគច្រើនក្នុងការនាំចេញសម្លៀកបំពាក់ទៅកាន់សហរដ្ឋអាមេរិកហើយនិងសហភាពអឺរ៉ុបវិស័យនេះក៏ជាអ្នកជួលមនុស្សធ្វើការត្រឹមត្រូវតាមច្បាប់ដ៏ធំបង្អស់របស់កម្ពុជាដោយមានកម្មករ400,000នាក់ក៏ប៉ុន្តែថ្លៃឈ្នួលមិនដើរតាន់នឹងសន្ទុះអតិផរណាទេហើយជាងមួយឆ្នាំកន្លងមកនេះឧស្សាហកម្មនេះបានរងផលប៉ះពាល់ដោយសារកោតកម្មរាប់រយដងដូច្នេះវាមិនមែនជាការភ្ញាក់ផ្អើលទេដែលការប្រកាសដំឡើងប្រាក់5ដុល្លារបានឃើញកម្មករកាត់ដេររាប់ម៉ឺននាក់បានដើរចេញពីរោងចក្រនោះនៅក្នុងការឆ្លើយតបអង្គការពាណិជ្ជកម្មដែលតំណាងឲ្យម្ចាស់រោងចក្រកាត់ដេរបានផ្ដល់អាវ៉ាតដល់សមាជិក470របស់ខ្លួនឲ្យបិទរោងចក្រដោយនិយាយយោងពីភាពគ្រោះថ្នាក់នៃអំពើហិង្សារោងចក្រជាច្រើនបានបិទទ្វារទោះបីសហជីពដែលគ្រប់គ្រងគណៈបកកំពុងកាន់អំណាចបានគ្រប់គ្រងការដំឡើងប្រាក់ឈ្នួលសហជីពឯករាជ្យនិងសហជីពដែលជាប់ទាក់ទិននឹងគណៈបកប្រឆាំងបានចានចោលការដំឡើងប្រាក់ឈ្នួលនេះកាលពីថ្ងៃសុក្រពួកមេដឹកនាំក្រុមទាំងពីរនេះបានជួបគ្នាជាមួយពួកមន្ត្រីជាន់ខ្ពស់នៅឯក្រសួងការងារដើម្បីពិភាក្សាលក្ខខណ្ឌប្រាក់ឈ្នួលថ្មីខណៈដែលពួកកម្មករ 2,000 នាក់បានបិទផ្លូវនៅខាងក្រៅពួកគេមិនបានឈោងដល់កិច្ចព្រមព្រៀងទេតែមានគម្រោងជួបគ្នាម្ដងទៀតនៅថ្ងៃច័ន្ទនេះ
អ្នកស្រីទូចបានគិតថាការព្រមព្រៀងគ្នានៅពេលណាមួយជាការជៀសមិនផុតទេក៏ប៉ុន្តែអ្នកស្រីបានសន្យាថាលុះត្រាតែកិច្ចព្រមព្រៀងមួយបានបញ្ចប់បើពុំដូច្នោះទេអ្នកស្រីនឹងកម្មករផ្សេងទៀតនឹងនៅតែធ្វើកោតកម្មគេនឹងដោះស្រាយហ្នឹងហើយគេនឹងដោះស្រាយឲ្យពួកខ្ញុំដែលនាំគ្នាហែធ្វើកោតកម្មហ្នឹងណាគេនឹងចោះដោះស្រាយឲ្យពួកខ្ញុំហែតយល់ព្រមបានពួកខ្ញុំជប់គណៈបកប្រឆាំងបានទទួលអត្ថប្រយោជន៍ខាងនយោបាយពីចំនួនលើប្រាក់ឈ្នួលអបបរមានេះកាលពីដើមសប្តាហ៍មុនលោកសំរងស៊ីបានប្រាប់ពួកកម្មករថាពួកគេគួរតែបន្តធ្វើកោតកម្មរហូតដល់តែពួកគេបានទទួលប្រាក់ឈ្នួល160ដុល្លារក្នុងមួយខែរដ្ឋាភិបាលកម្ពុជាបានអះអាងថាខ្លួនបានជោគជ័យជាច្រើនក្នុងរយៈពេលជិត100ថ្ងៃនៃការចូលកាន់អំណាចនៅអាណត្តិទី5នេះទោះបីជាមានការតវ៉ាជាប្រចាំរបស់គណៈបកប្រឆាំងក៏ដោយលោកម៉ែនកឹមសេងនៃ VOA បានជួបសម្ភាសជាមួយលោកផៃស៊ីផានរដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងជាអ្នកណាំពាក្យសូមលោកអ្នកស្ដាប់បទសម្ភាសដោយតទៅនេះសូមជម្រាបសួរលោកផៃស៊ីផានបាទជម្រាបសួរលោកអាចបញ្ជាក់បានទេអ្វីទៅជាសមិទ្ធផលរបស់រដ្ឋាភិបាលក្នុងរយៈពេលជិត100ថ្ងៃនៃការចូលកាន់តំណែងថ្មីរបស់រដ្ឋាភិបាលអាណត្តិទី5នេះបាទនៅក្នុងជិត100ថ្ងៃនេះរដ្ឋាភិបាលបានធ្វើកំណែទម្រង់ជាជំរឿនយ៉ាងខ្លាំងគឺទី1ច្បាប់បំផុតនេះគឺច្បាប់បំផុតនេះគឺការផ្តល់សេវាកម្មដែលមានគុណភាពនិងប្រសិទ្ធភាពទៅតាមការរៀបរចនាសម្ព័ន្ធរបស់អង្គការរដ្ឋដូចជាឃើញហើយដែលមានការផ្លាស់ប្តូរទូនាទីការផ្លាស់ប្តូររចនាសម្ព័ន្ធនៅក្នុងជួរក្រសួងមួយមួយដើម្បីឲ្យឆ្លើយតបអ្វីដែលយើងហៅថាផ្តល់សេវាកម្មប្រសើរគុណភាពហើយនិងប្រសិទ្ធភាពអានេះចំណុចទី1ដែលជាចាប់ផ្តើមនៅក្នុងរយៈពេល100ថ្ងៃហើយទី2អង្គការប្រឆាំងនៅក្នុងនៃតែការផ្តល់សេវាកម្មប្រសើរនិងប្រសិទ្ធភាពដល់មហាជននឹងយើងបានអនុវត្តជាច្បាប់នៅតែនៃប្រឆាំងនឹងពលរដ្ឋមួយចំនួនគឺចាប់ផ្តើមហើយយើងហើយពង្រឹងបន្ថែមទៀតនៅទាំងការចំនួនចូលក្នុងរដ្ឋដែលជាការកម្រិតនៃការជះជារបស់រដ្ឋដើម្បីរក្សានៅអ្វីដែលជាប្រសិទ្ធភាពនៃសេវាកម្មរដ្ឋបាលនេះឯងនៅក្នុងចំណុចទី2យើងចំណុចទី2ក្នុង100ថ្ងៃនេះយើងទៀតចង់ជារចនាសម្ព័ន្ធនៃគោលការណ៍ដើម្បីធានាឲ្យបានស្ថិរភាពនៃ macro សេដ្ឋកិច្ចទោះជាមានការរំខានពីគណៈបកឯសង្គមជាតិយ៉ាងណាក៏ដោយក៏ប៉ុន្តែឯភាពរងមមរបស់ឯរាជរដ្ឋាភិបាលបានរក្សាក្នុងភាពរបស់មួយក្នុងជិត100ថ្ងៃនេះគឺនៅឯដំណើរការដោយនិរន្តរភាពនិងបកប្រែភាពដូច្នេះ100ថ្ងៃនេះទោះជាយ៉ាងណាក៏ដោយយើងធានានៅទំនុកចិត្តពីបរទេសតាមរយៈអ្វីដែលយើងឃើញសកម្មភាពរបស់នាយករដ្ឋមន្ត្រីទៅកាន់ប្រទេសមួយមួយយ៉ាងសេដ្ឋកិច្ចដូចជាការពង្រឹងនៅឯការងារបរទេសហើយជាអានឹងក៏ជាការពង្រឹងទំនុកចិត្តដល់ពីបរទេសនៅក្នុងចំណុចក្រៅពីវិស័យរដ្ឋបាលសម្រាប់ទំនុកចិត្តបាលយើងឃើញនៅក្នុងសេដ្ឋកិច្ចហើយទំនុកចិត្តនៅក្នុងការងាររបស់រដ្ឋាភិបាលចំពោះឯការងារនយោបាយក្រៅប្រទេសនៅក្នុងការងារនយោបាយក្រៅប្រទេសនេះយើងឃើញថ្មីៗនេះជាប្រវត្តិសាស្ត្រដែលសម្រាប់ជាមហាសនាបតីជូហ៊ុនសែនលោកបានអញ្ជើញទៅជប៉ុនដែលជាវគ្គថ្មីមួយទៀតបន្ទាប់ពីឥទ្ធិពលនយោបាយរបស់ការបបេះរបស់កម្ពុជាទទួលបានការអំណរសាទរពីប្រទេសជប៉ុនជាខ្លាយទៅជាដៃគូក្នុងការភាគីដៃគូក្នុងកិច្ចសហប្រតិបត្តិការរាល់ជាយុទ្ធសាស្ត្ររាល់គ្រប់វិស័យទាំងអស់ដូចជាបានធ្វើជាមួយនឹងប្រទេសចិនដូច្នេះអានេះជាការងារថ្មីមួយទៀតជាប្រវត្តិសាស្ត្រសម្រាប់ប្រជាពលរដ្ឋខ្មែរដែលយើងមិនទទួលបានធ្វើជាដៃគូជាមួយនឹងប្រទេសជប៉ុនទីនៅក្នុងប្រវត្តិសាស្ត្រដូច្នេះយើងនៅក្នុងការងារបរទេសជាទទួលបានការងារហើយរក្សាសម្បត្តិសង្គមទោះបីទៅជាការរំខានយ៉ាងណាក៏ដោយតែយើងរក្សាបានធ្វើនៃការអ្វីដែលយើងការកំណត់ទម្រង់ជាជំនឿយើងបានធ្វើជាកំពុងតែធ្វើទៅបន្តទៀតអាចឲ្យតែជិតក្នុងថ្ងៃនេះជាមោទនភាពសម្រាប់រាជរដ្ឋាភិបាលដែលធានានៅសុវត្ថិភាពធានានៅស្ថិរភាពដល់មហាជនប្រជាបានដូច្នេះអានឹងជាអំណរសាទររបស់យើងខ្ញុំចាប់អារម្មណ៍ត្រង់ចំណុចលោកមានប្រសាសន៍តាក់ទងជាមួយនឹងការខិតខំប្រឆាំងអំពើពុករលួយតើវាអាចជាការមួយប៉ះពាល់ទៅដល់កិត្តិយសរបស់កម្ពុជាទេដែលរដ្ឋាភិបាលលោកបានប្រឹងដែរក៏ប៉ុន្តែសាប់តែគេរកឃើញថាប្រទេសកម្ពុជាជាប្រទេសមួយដែលពុករលួយជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ហើយ
តាក់ទងនឹងផងដែរជាមួយនឹងចំណូលដែលលោកមានប្រសាសន៍នោះគឺទូយ៉ាងដូចជាខាងក្រសួងទូរគមនាគមន៍ឲ្យតម្លើងថ្លៃទូរស័ព្ទទៅស្រាប់តែមានការតវ៉ាដូចជាបានទម្លាក់មកវិញដូចនេះតើវាអាចនឹងមានការទីមួយប៉ះពាល់កិត្តិយសនៅខាងក្រៅយ៉ាងម៉េចហើយនឹងការចំណូលនឹងអាចនឹងទៀតជាងអ្វីដែលយើងចង់បានហើយអាចបម្រើសេវាទៅដល់ប្រជាពលរដ្ឋយ៉ាងម៉េចដែរបាទយើងសួរភាពជាក់ស្ដែងក្រៅពីរបាយការណ៍ក្រៅពីអ្វីដែលគេនិយាយប្រហាមកលើរាជរដ្ឋាភិបាលកម្ពុជាដែលយើងពិចារណាក្នុងបរិយាកាសដ៏សមសួនក្នុងកិច្ចការបណ្ដាក់ពុនអានឹងហើយជាចលករមួយសម្រាប់យើងនិយាយចំណាយថាគេពិចារណារាជរដ្ឋាភិបាលទៅប៉ុណ្ណាហើយទី2យើងពិចារណាទៅលើចំនួនបរិវត្តដែលកំណត់ពី1ឆ្នាំទៅ1ឆ្នាំអានេះជានិយាយរបស់រាជរដ្ឋាភិបាលក៏ដូចជារៀបចំឲ្យមានទេដំណើរការដែលរក្សាបាននៃស្ថិរភាពសេដ្ឋកិច្ចនៃ7ក្បៀតនៃផលិតផលឯសរុបក្នុងស្រុកអានេះគឺជាផលិតផលជាក់ស្ដែងអានេះមិនគិតដល់ប្រាក់សន្សំរបស់រដ្ឋយើងនៅក្នុងទីដែលធានាគីរបស់អង្គជាតិអានេះគឺនិយាយរបស់យើងហើយទី2នៅក្នុងលោកនេះមានប្រទេសណាមួយដែលកាត់ពីនេះទៅទីក៏ប៉ុន្តែយើងមិនមែនបានស្គរថាយកឧទាហរណ៍អក្រក់សម្រាប់ផលិតនៅក្នុងទីជាជាតិកម្ពុជាទេយើងបានសម្រេចទៅតាមអ្វីដែលជាអរិយាបថយើងគឺយើងប្រឆាំងនៅអំពើពុករលួយហើយយើងបំបត្តិអំពើពុករលួយតាមបទប្បញ្ញត្តិនេះដាក់អបរំពីការមានច្បាប់ហើយយើងឃើញជំនឿសកម្មភាពបន្តបន្តទៀតដូច្នេះយើងមានកម្មវិធីធ្លាក់ជុំអង្គការសង្គមអបរំជាតិធ្លាក់ដល់យុវជនរបស់យើងដើម្បីយើងនាំគ្នាប្រឆាំងនៅអំពើពុករលួយគឺនៅក្នុងវគ្គនេះមិនមែនចំអល់ព្រមដៃដាក់ទៅមានខុសនេះទៅទេក៏ប៉ុន្តែយើងតម្រង់ទិសថាយើងទាំងអស់គ្នាប្រឆាំងនឹងអំពើពុករលួយអាស្រ័យថាដូច្នេះនៅក្នុងចំណោមរបស់ផលយើងជាការជាក់ស្ដែងក្រៅពីរបាយការណ៍ដែលមាននិន្នាការមិនឆ្លើយតបនឹងអិសច្ចភាពយើងឃើញថាប្រទេសយើងនៅក្រំបើជាប្រទេសដែលទីទៀតទៅតាមការនៃកំណត់ចិត្តនៃការបណ្ដាក់ពន្ធនៃប្រទេសមួយចំនួនធំនៅកម្ពុជាបាទបាទចំនួនចុងក្រោយមកដល់ថ្ងៃនេះបាតកម្មរបស់គណៈបកប្រឆាំងដោយលោកមានប្រសាសន៍ពីខាងដើមអញ្ចឹងគឺនៅបន្តតាមដងផ្លូវនៅឡើយហើយធ្វើជាប្រចាំហើយមកទឹកធំម្ដងតើវាអាចជាការមួយបង្ហាញនៅអសមត្ថភាពរបស់រដ្ឋាភិបាលក្នុងការសម្របសម្រួលឬក៏បញ្ចប់នៅបញ្ហានៃការទៀមទារបស់គណៈបកប្រឆាំងក៏ដូចជាក្រុមកម្មករឬក៏អ្នករត់ម៉ូតូដប់អីដែលកំពុងកើតមានឡើងនៅប្រទេសកម្ពុជានេះទេបាទយើងបានដោះស្រាយជាបន្តបន្តទៀតដូចជាបានដោះស្រាយកម្មជាមួយនឹងតម្លៃឯកភាពវត្តរបស់កម្មករផលជើងជាទីចាំឲ្យមានការផែនការក្រៃពីបង្គាប់ឲ្យគេទីសត្វដោប្រាក់ជាវត្តថ្លៃនោះគឺជាមានវិធីតបដល់ទីទៀតដូចជាកម្មរៀនបន្តមើលកម្មករឲ្យខ្លាយទៅមានវិជ្ជាជីវៈស្ពតដែលទៅឈរទៅលើឯកភាពកម្មខ្ពស់ទៅទៀតអានឹងដែលយើងមានការដោះស្រាយដែលទីទួលជាទៅគ្នារាជរដ្ឋាភិបាលកម្ពុជាយើងមិនធ្វើអនុវត្តនៅភាពបច្ការបង្កប់អរិយណាធ្វើនេះធ្វើនោះដោយប្រតិកុំនេះគេបង្កប់ឲ្យទីបង់លុយឲ្យទៅជារដ្ឋទីគេយើងធ្វើអញ្ចឹងទីយើងធ្វើថឹកនៅក្នុងប្រទេសដែលសេរីហើយយើងថឹកទៅក្នុងប្រទេសមួយអនុវត្តរបបសេដ្ឋកិច្ចសេរីទាំងទីផ្សារអាស្រ័យថាដូច្នេះយើងបោះសាជាបន្តបន្តទៀតហើយចំពោះឯបដកម្មរបស់ទីទៀតដែលងើបឡើងផុសផុសគេក្រៅពីយើងដឹងថាគេទាំងអស់គ្នានឹងជាសកម្មភាពជាមួយនឹងគណៈបកសង្គ្រោះជាតិដែលគ្មានអ្វីក្រៅពីនិន្នាការទីចង់បង្កចលាចលមកដល់ទីហេរដ្ឋផលផលជាទីហើយយើងឃើញថាដូចជាក្នុងវិស័យពេញក្នុងវិស័យពេញយើងបានពន្យល់ហើយក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងរដ្ឋបានដាក់រលីរដ្ឋចូលដើម្បីបន្ថយឯកចំណាយរបស់ផ្នែកអតិថិជនដែលជាអ្នកទិញសាំងហ្នឹងយើងបានធ្វើមួយចំនួនធំដោយសារការទីទិញសាំងផលជើងមានចំនួនតូចដោយសារយើងគ្មានលុយយើងនោះគឺឯកជនផលជើងគឺគ្មានលុយទៅទិញស្តង់អំពីផ្លៃសាំងចប់ដូច្នេះនៅលើពិភពលោកហ្នឹងមានវិបត្តិធម្មពលជាសាំងនេះឯងដូច្នេះអានេះជានិន្នាការទី1មិនមែនអ្វីដែលសមត្ថភាពរបស់រដ្ឋបាលឆ្លើយតបនឹងជាមួយនឹងឯកតកម្មនោះគឺយើងបានធ្វើជាបន្តបាទបណ្ដាយើងបានដោះក្នុងវិស័យមួយទៅវិស័យមួយក៏ប៉ុន្តែអ្វីដែលបាតកម្មលើកឡើងហើយសមត្ថភាពរដ្ឋបាលបានគ្រប់គ្រងតែបដោនៅអ្វីដែលជ្រៃជាតិកម្មរយៈការបញ្ជាយុទ្ធសាស្ត្រក៏ទៅជាជីវៀងអំពីហិង្សាអានេះយើងមានមោទនភាពដោយសាររដ្ឋាភិបាលបានផ្តល់ឱកាសផ្តល់សិទ្ធិជាតិឲ្យគេម្លែងអានេះជាសមត្ថភាពរបស់យើងអានេះហើយជាអ្វីដែលជាមោទនភាពរបស់រដ្ឋាភិបាលមិនមែនជាទទួលបានពីការវិបាហាឬក៏អ្វីដែលពីជាទីអានេះជាមោទនភាពរបស់រដ្ឋាភិបាលវិញទេដោយសារគេយល់ឃើញថាទៅតាមបងខ្នងយើងមានសិទ្ធិជាតិយើងអាចធ្វើឲ្យបានសច្ចៈក៏ប៉ុន្តែយើងនឹងអនុវត្តតាមច្បាប់ដែល
ែលឲ្យយើងការពារនៅអ្វីដែលជាផលប្រយោជន៍សាធារណៈនៅបន្តទៀតតាមតែមុនទៅដល់ការអនុវត្តច្បាប់យើងឲ្យគេដឹងឲ្យគេយល់ឲ្យគេចូលរួមក្នុងការគ្រប់ច្បាប់អាហ្នឹងជាសិលធម៌និងគុណធម៌របស់រដ្ឋាភិបាលក៏ដូចជាគណៈបតិជនផងដែរបាទបាទសូមអរគុណលោកផៃស៊ីផាន់ច្រើនដែលបានផ្ដល់បទសម្ភាសន៍ខ្លីជាមួយនឹង VOA បាទសូមជម្រាបលាលោកបាទបាទសូមអរគុណនិងសូមគោរពលាជូនពរឲ្យដល់ខេត្តបុគ្គលិកនៃវិស័យសម្បត្តិក៏ដូចជាប្រជាប្រដ្ឋទាំងអស់នៃរាជរដ្ឋាភិបាលកម្ពុជានៅក្នុងការជួយឆ្លាំសកលខាងមុខនេះបាទអរលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធី Hello VOA របស់យើងខ្ញុំនៅរាត្រីនេះនឹងស្ដីអំពីសមិទ្ធផលរបស់រដ្ឋាភិបាលក្នុងរយៈពេល100ថ្ងៃតើទៅថ្ងៃមុខរដ្ឋាភិបាលអាចសម្រេចបានតាមការសន្យារបស់ខ្លួនឬទេសូមលោកអ្នកហៅទូរស័ព្ទទៅយើងខ្ញុំតាមលេខ012-51-5194ដើម្បីចូលរួមសូមអរគុណតទៅនេះលោកខ្ញុំសមេតសូមជូនព័ត៌មានសង្ខេបសូមអញ្ជើញលោកសមេតអរគុណសារព័ត៌មានសហរដ្ឋអាមេរិកសំខាន់មួយបានផ្សាយថារបាយការណ៍មួយផ្នែកស៊ើបការណ៍សម្ងាត់អំពីប្រទេសអាហ្វហ្គានីស្ថានបានទុះទីថាការចំណេញដែលបានត្រូវធ្វើមានឡើងដោយសហរដ្ឋអាមេរិកនិងពួកសម្ព័ន្ធមិត្តរបស់អាមេរិកនឹងត្រូវបាត់បង់មុនហួសពីឆ្នាំ2017ទេដោយពួកតាលីបង់ដោយពួកតាលីបង់និងក្រុមឯទៀតឯទៀតមានឥទ្ធិពលខ្លាំងឡើងនៅពេលដែលកងកម្លាំងអន្តរជាតិចាក់ចេញពីប្រទេសនេះកាសែត The Washington Post បានផ្សាយថារបាយការណ៍ថ្មីមួយរបស់អង្គការ National Intelligence Estimate បានចែងថាប្រទេសអាហ្វហ្គានីស្ថាននឹងធ្លាក់ក្នុងពេលឆាប់ៗនេះទៅក្នុងភាពចលាចលប្រសិនបើរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Kabul មិនចុះហត្ថលេខាលើកតិកាសញ្ញាសន្តិសុខមួយដើម្បីថែរក្សាទុកក្រុមទាហានអន្តរជាតិមួយក្រុមនៅក្នុងប្រទេសនៅក្រៅឆ្នាំ2014ទេនោះទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុង Jerusalem ថាកាលពីថ្ងៃអាទិត្យប្រទេសអ៊ីស្រាអែលបានប្រកាសឈ្មោះពួកអ្នកទោសប៉ាឡេស្ទីនដែលបានជាប់គុកយូរមកហើយ26អ្នកដែលខ្លួននឹងដោះលែងក្នុងសប្តាហ៍នេះតាមរយៈរូបមន្តមួយដែលបានត្រូវធ្វើឲ្យមានដោយសហរដ្ឋអាមេរិកដើម្បីធ្វើឲ្យមានកិច្ចចរចាសន្តិភាពជាថ្មីសម្រាប់ស្វែងរកសន្តិភាពក្នុងភូមិភាគមជ្ឈិមបូព៌ាអ្នកទោសទាំងអស់នោះមានទោសហើយបានត្រូវកាត់ទោសឲ្យជាប់គុកពីព្រោះបានសម្លាប់ជនជាតិអ៊ីស្រាអែលគម្រោងការដោះលែងពួកអ្នកទោសប៉ាឡេស្ទីនទាំងនេះដែលគេរំពឹងថានឹងត្រូវធ្វើនៅយុគថ្ងៃច័ន្ទនេះបានធ្វើឲ្យជនជាតិអ៊ីស្រាអែលជាច្រើនអ្នកខឹងសម្បាទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ពីទីក្រុងលើកែមកថាប្រធានាធិបតីបដហាសាន់នៃប្រទេសអេស៊ីបបាននិយាយថាការបោះឆ្នោតប្រធានាធិបតីអាចមានធ្វើមុនការបោះឆ្នោតសភានៅក្នុងប្រទេសដោយគ្មានការរំលោភលើផែនទីបង្ហាញផ្លូវដែលគ្រប់គ្រងដោយពួកយោធានៅក្រៅរដ្ឋប្រហារកាលពីថ្ងៃទី3ខែកក្កដាទីកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះចប់តែប៉ុណ្ណេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅយប់នេះទៀតពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ25 32កណ្ដក់សញ្ញា2និង190កណ្ដក់សញ្ញា5ម៉ែត្រត្រូវនឹងកម្រិត11965 9325និង1575 kHz សូមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី This program has come to you from the Voice of America, Washington.